ដូចជាថានុយទូចត្រីទូចនុយធំត្រីធំហ៎បងប្អូនហើយយប់នេះយ៉ាងថ្ងៃនេះដែលខ្ញុំគេថាធ្វើតាមពាក្យត្លោនេះឯងតែសម្រាប់យប់នេះវិញគេថាខ្ញុំធ្វើខុសពីពាក្យស្លោកបន្តិចទេហើយគេថាខ្ញុំយកត្រីទូចត្រីហើយចង់ដេញថាខ្ញុំយកត្រីទូចត្រីបែបណាតោះតាមដានវីដេអូពេញជាមួយខ្ញុំតោះគ្នាហើយនេះដោយបងប្អូនបានឃើញហើយមិត្តភក្តិខ្ញុំគេថាកំពុងតែបិទហើយបិទនុយហើយហើយសម្រាប់នុយខ្ញុំថ្ងៃនេះដែលគេថាគឺថានុយកូនត្រីបងប្អូនយកកូនត្រីមកស្ទូចកូនមកស្ទូចយកត្រីនេះឯងបងប្អូនហើយកូនត្រីគេថាកូនត្រីក្រាញ់បងប្អូនយើងដាក់កូនត្រីក្រាញ់យើហើយយើងស្ទូចយកត្រីធំយកយកត្រីទូចទូចត្រីធំនេះឯងគឺជាវិធីសាស្ត្ររបស់ខ្ញុំហើយឥឡូវនេះគេថាខ្ញុំមុននឹងដើររែបកាយគេថាអូយវីដេអូគេថាមិនចេះដាច់ទេថតខ្លួនឯងផងសប្បាយខ្លាំងតែមែនទែនព្រោះថាយើងមកដើម្បីសប្បាយមកដើម្បីលំហែកាយមកដើម្បីស្រឡះអារម្មណ៍ហើយចុះហើយគេខ្ញុំដើររែបកាយរួចមួយសាហើយហើយឥឡូវនេះគេថាទីឃ្លាដែលខ្ញុំដើរទៅយកម៉ូតូខ្ញុំវិញដោយសារតែម៉ូតូយើងទូចូលឆ្ងាយមែនទែនហើយខ្ញុំក៏រៀងបារម្ភខ្លាំងដែរឯងដោយសារយើងទូចូលកន្លែងដែលស្ងាត់ហើយវាឆ្ងាយតែមែនទែនបងប្អូនហើយចុះហើយយើងក៏ត្រូវដើរទៅយកវិញហើយហើយឥឡូវនេះគេថាចាប់ផ្ដើមយប់គេថាយើងចាប់ផ្ដើមមកមើលបកាយរបស់យើងហើយគេថាដូចបានដូចប៉ងបំណងប៉ងប្រាថ្នាមានដូចថានេះឯងហើយឥឡូវនេះគេថាបានចូលមួយចូលពីរនេះបងប្អូនប៉ុន្តែខ្ញុំវីដេអូមុនខ្ញុំអត់បានថតទេព្រោះគេវីដេអូមុនគេថាមិត្តភក្តិខ្ញុំថតដែរប៉ុន្តែវាចុចកាន់កាន់តែកាមេរ៉ាវាអត់ចុចថតផងហើយខ្ញុំពិតជាស្ដាយគឺវីដេអូខ្លាំងតែមែនទែនហើយវីដេអូ2 3វីដេអូវីដេអូដែលល្អល្អដែលត្រូវថតល្អល្អគេថាវាអត់បានចុចថតទាំងអស់ប៉ុន្តែវាចុចកាន់កាមេរ៉ាចុចចូលក្នុងកាមេរ៉ាធម្មតាទេតែគ្រាន់តែអត់បានចុចថតខ្ញុំពិតជាបើមើលហុំហួសចិត្តខ្លាំងតែមែនទែនហើយខ្ញុំពិតស្ដាយខ្លាំងតែមែនទែនវីដេអូល្អល្អគេថាអត់បានថតទេហើយឥឡូវនេះគេថាយើងបានត្រីមួយពីរហើយហើយពីរនឹងត្រីដែលខ្ញុំកំពុងដោះនេះឯងគេថាពិតជាបានផលរបស់គេមែនបងប្អូនបានផលមែនទែនដូចបកឲ្យពាក្យចាស់ពូលមានថានេះឯងគេថាបានផលគេថាយើងយកត្រីស្ទូចត្រីគេថាបានផលមែនទេហើយសម្រាប់បកែមួយនេះដែរគេថាត្រីជឿបទាញនឹងលិចដងលិចដងផ្លឹបនៅក្នុងកប៉បងប្អូនហើយខ្ញុំគេថាបានចុះទៅចាប់ទៅក៏មានអីផ្លិតស្នៀតគេថាខ្ញុំឈានទៅជើងទៅខ្ញុំស្មានតែដីហើយជឿនទៅគេថាខុសផ្លិតស្នៀតបងប្អូនអើយគេថាធ្លាក់ទឹកប្រងខ្ចាយសឡោះនេះគេថាទៅទឹកទូរស័ព្ទខ្ញុំខ្ទេចហើយគេថាសម្រាប់ពេញមួយយប់នេះនេះដែរពីអ្នកមិត្តភក្តិខ្ញុំគេថាមែនតែខ្ញុំហីសូយ៉ាងគេដោយសារតែខ្លួនឯងក៏ធ្លាក់ទឹកហើយទៅទូរស័ព្ទក៏ទៅទឹកទៀតហើយនិយាយពីស្បែកជើងវិញថាដាច់ហើយដោយបងប្អូនឃើញឯងខ្សែស្បែកជើងគេថាចងខ្សែទេគេថាដើរដើរគេថាដាច់បែកជើងបាត់ទៅគេថាខ្ញុំពិតជាសួយខ្លាំងតែមែនទេឯងគេថាស្បែកជើងក៏ដាច់អាខ្លួនឯងក៏ធ្លាក់ទឹកហើយទូរស័ព្ទក៏ទៅទឹកទៀតប៉ុន្តែលទ្ធផលពេញយប់នេះគេថាយើងរកបានទាំងច្រើនដែរដោយសារតែបួយបងប្អូនបានឃើញគេថាធំធំតែមែនទេឯងគេថាបានត្រី2ត្រីតក់2ត្រីត្រីឆ្លាំងមានត្រីឆ្លាំងមានត្រីឡានដែរបងប្អូនអីព្រោះថាបាន4 5ដែរមើលមើលម្ដងនេះហើយខ្ញុំមកដល់ផ្ទះវិញហើយនេះព្រោះថាយើងមើលម្ដងយើងមកផ្ទះម្ដងចឹងណាហើយយើងដល់ម៉ោងយើង1ម៉ោងឬ1ម៉ោងកន្លះហើយយើងទៅមើលម្ដងទៀតគេថាខ្ញុំយប់នេះពីអ្នកមិត្តភក្តិខ្ញុំគេថាគ្រប់គ្រប់គ្រប់ទឹកតែមែនទេហ្នឹងគ្រប់តែមែនទេគេថាជឿបជឿបយ៉ាងណានេះយប់នេះវិញគេថាអូសបាយដោះសបាយចាប់តែមែនទេបងប្អូនអើយដោយបងប្អូនឃើញហើយមានត្រីធំត្រីតូចមានគ្រប់ខ្នាតគ្រប់សេរីនេះឯងគេថាមានទាំងអស់ឯងហើយនេះក៏ដែលជាគេពេលព្រឹកព្រលឹមមកពួកខ្ញុំហើយពួកខ្ញុំក៏ក្រមសាបកាយយើងក្រមសាបកាយគេថាត្រេអខ្លាំងតែមែនទេឯង ចូលហើយបងប្អូនអើយចូលមួយហើយឥឡូវខ្ញុំត្រូវមើលចូលមួយហើយចូលមួយចូលចូលមួយចូលបីចូលបីបងប្អូនចូលបីបងប្អូនចូលហើយចូលនេះនេះម៉ែនេះបងប្អូនឆ្លាំងឆ្លាំងបីបងប្អូនបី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 មួយស្មាត់ដែរស្មាត់ដែរស្មាត់ដែរមានស្មាត់បាល់ស្មាត់ត្រីម៉ែអូច្រឡំព្រឺនេះព្រឺនេះគ្រប់ហើយព្រឺនេះអូដល់កនេះអូ ដែលសាសាអត់ដល់ពេលបានម៉ែអើយពេលបាននេះមើលនេះដាក់ចូលភេទចូលក្រងនេះមានដាក់បានចូលក្រងនេះមួយមួយដល់កឯងក្រងរាំងទូចដែរមានត្រង់ទូចទេត្រីវាធំអូកពេញលេងហើយយកនេះពេញលេងហើយពេញលេងហើយនេះឥឡូវសាររួចនៅនោះមកកន្លែងទៀតទៅមកកន្លែងទៀតតា ដោយតបងប្អូនបានស្ដាប់សលេងស៊ីនឯងគេថាពិតជាសប្បាយចិត្តខ្លាំងតែមែនទែនសប្បាយចិត្តយ៉ាងណាសប្បាយចិត្តថាមែនទែនឯងហើយយើងគេថាមកដល់មកកលែងមកកលែងទៀតហើយដោយសារតែព្រឹកនេះគេថាពីយប់គ្រប់ហើយព្រឹកឡើងគ្រប់ទៀតបងប្អូនហើយគេថាចូលចូលយ៉ាងណានេះត្រូវត្រូវតែមែនទែនហើយពីយប់ក៏ត្រូវច្រើនហើយព្រឹកឡើងក៏ត្រូវបានច្រើនទៀតនេះឯងដល់ពេលត្រូវបានច្រើនឃើញបានច្រើនចេះណាថាមិនត្រេកអរបងប្អូនហើយគេថាបំណងយើងប៉ងគេថារមរោឲ្យបានច្រើនច្រើននេះឯងដល់ពេលបានច្រើនដូចចិត្តដែលយើងចង់បាននេះគេថាអូយត្រេកអរសប្បាយចិត្តខ្លាំងតែមែនទែនឯងហើយចាំមើលថា ចុងវីដេអូនេះគេថាបានច្រើនប៉ុណ្ណាចាំទៅមើលចុងវីដេអូជាមួយខ្ញុំទាំងអស់គ្នាហើយឥឡូវនេះគេថាពួកខ្ញុំសាររួចហើយហើយក៏ពួកខ្ញុំមកដល់ផ្ទះវិញដែរហើយពួកខ្ញុំដល់ផ្ទះគេថាជូតមុខជូតមាត់រួចស្រួលបួលហើយនេះក៏ច្រើនលទ្ធផលហើយពួកយើងបានត្រីមួយពេញមួយយប់នេះគេថាត្រីពួកខ្ញុំបានពេញមួយយប់នេះគេថាអូបងប្អូនអើយគេថាគ្រប់ហើយហើយយើងបានប៉ុណ្ណេះគេថាចែកគ្នាទៅល្មមមិញបងប្អូនអើយគេថាយើងមើលរួចរួចខ្លួនហើយយើងមិនមែនជាអត់សោះទេហើយវីដេអូពួកខ្ញុំក៏មានតែប៉ុណ្ណេះដែរហើយជួបចាំជួបគ្នាមកខ្ញុំវីដេអូក្រោយទៀតហើយបងប្អូនជួយ like ជួយ share ម្នាក់មួយទៅហើយខ្ញុំក៏សូមអរគុណពីចម្ងាយទូកមួនជាស្រេចហើយ bye bye ជួបគ្នាមកខ្ញុំវីដេអូក្រោយ។